បន្តមកទៀតនាមមនុស្សខ្ញុំមួយ は នាមមនុស្ស2 に នាម3របស់ឬក៏ភាសា を verb てあげます អញ្ចឹង clear កន្លែងនេះខ្ញុំផ្ដោតជាមួយ clear ធំតែអ្វីដែលសំខាន់នៅមេរៀនទី24គេផ្ដោតតែ verb てあげます ហើយដោយសារ verb てあげます វាធំទលាយពេកខ្លាចអ្នកគ្នាមិនសូវចេះខ្ញុំផ្ដោតទៅលើ clear ប្រយោគនេះមក clear តែម្ដងទៅដើម្បីអ្នកគ្នាស្រួលចងចាំអញ្ចឹងថានាមមនុស្សខ្ញុំទី1នេះបានធ្វើអ្វីជាកិរិយាសព្ទដែលមានជានាមភាសាឬក៏នាមរបស់ហ្នឹងទៅកាន់ទៅកាន់អានាមមនុស្សទី2ហ្នឹងអញ្ចឹងនៅក្នុងចំណុចនេះអ្នកគ្នាត្រូវចេះ verb てあげます ឲ្យទៅកាន់អានាមមនុស្សទី2នេះដែលនៅជាប់នេះអញ្ចឹងខ្លាចអត់ចេះ verb て形 ខ្ញុំរំលឹក て形 ឡើងវិញ て形 ក្រុមទី1តួអក្សរ き ទៅជា បូក て ぎ ទៅជា い បូក で いち り ទៅជា す តូចបូក て み に び ទៅជា ん បូក で し ទៅ して ករណីពិសេស いきます ទៅជា いって ក្រុមទី2លោកម៉ាស់ដាក់ て ក្រុមទី3 します して きます きて បន្តិចឲ្យចាំតម្រង て形 អញ្ចឹងមេរៀនកន្លែងហ្នឹងគឺផ្ដោតទៅលើ verb てあげます ឲ្យទៅកាន់នាមមនុស្សទី2ហ្នឹង OK តោះដោយសារខ្ញុំមានប្លង់គំរូអញ្ចឹងខ្ញុំបង្កើតវេយ្យាករណ៍បែបប្លង់គំរូតោះទៅហើយ私は នេះនាមតម្លាក់ は មកម៉ារីសាងនេះនាមមនុស្សទី2តម្លាក់នេះមក 住所 អាសយដ្ឋាននាមរបស់ហើយឬក៏នាមវត្ថុទីតាំងហ្នឹងតម្លាក់ を មកហើយ 教えます បាយវាទៅ て形 教えて ហើយតម្លាក់ あげました ចា あげます បច្ចុប្បន្នកាលអនាគតកាល あげました អតីតកាល私はマリアさんに住所を教えてあげましたខ្ញុំបានប្រាប់អាសយដ្ឋានទៅកាន់កញ្ញាម៉ារីនេះ 住所 អាសយដ្ឋាន 教えます ប្រាប់私は外国人に地図を書いてあげましたខ្ញុំបានគូផែនទីឲ្យទៅកាន់ជនជាតិបរទេស私は太郎君に飛行機の雑誌を見せてあげましたខ្ញុំបានបង្ហាញទស្សនាវដ្តីស្ដីអំពីយន្តហោះទៅកាន់កុមារាថារ៉ូ私はカリナさんに辞書を貸してあげましたខ្ញុំបានឲ្យវចនានុក្រមទៅកាន់កញ្ញាខារីណាខ្ចីនេះម្ដងទៀត1ដល់4សេអានឲ្យម្ដងទៀតនេះ私はマリアさんに住所を教えてあげました。私は外国人に地図を書いてあげました。私は太郎くんに飛行機の雑誌を見せてあげました。私はカリナさんに辞書を貸してあげました。អញ្ចឹងដោយសារអន្សេផ្ដោតទៅលើប្រយោគ clear ដែលមកធំតែអន្សេនេះឲ្យស្រួលយើងចាំ verb てあげます ជាឲ្យជាកិរិយាសព្ទគិតពិតយើងប្រើបានច្រើនតែអ្វីសំខាន់អ្នកត្រូវចេះ verb てあげました មិនប្រើបានតែត្រឹមនាមអុកនោះយើងអាចប្រើបាននិយាយបានច្រើនទៀតមិនថាយើងបានជួនហើយអ្នកណាគេម្នាក់ទៅត្រឹមស្ថានរថភ្លើងអញ្ចឹងក៏បានដែរអញ្ចឹង私 នេះ私は ទេ私は អញ្ចឹងដាក់នាមមនុស្សដែលយើងជួនមកឧទាហរណ៍យើងថាសក្ការៈនេះសក្ការៈនេះសក្ការៈសាងនេះសក្ការៈសាងហើយអញ្ចឹងយើងដាក់យើងជួនមនុស្សហ្នឹងជួនមនុស្សហ្នឹងតែម្ដងអញ្ចឹងយើងអត់ប្រើនេះទេយើងប្រើ を វិញតែនេះគឺយើងជួននេះជួនមនុស្សហ្នឹងកន្លែងនេះគឺយើងដាក់មនុស្សបានដែរតោះនេះយើងដាក់អាចដាក់មនុស្សបានដែរអញ្ចឹង OK សក្ការៈសាង を ហើយអញ្ចឹងដល់ត្រឹមណាត្រឹមសាលារៀនត្រឹមស្ថានីយ៍ភ្លើងឬត្រឹមណាឧទាហរណ៍ត្រឹមសាលារៀន 学校 នេះ 学校まで នេះបើត្រឹមស្ថានីយ៍ភ្លើង 駅 駅まで តែបើត្រឹមអីគេត្រឹមសាលាក្រុង 市や នេះ 市役所まで ហើយ まで អញ្ចឹងនេះខ្ញុំជួនកញ្ញាសក្ការៈនេះជួនកញ្ញាសក្ការៈត្រឹមសាលារៀនត្រឹមស្ថានីយ៍ភ្លើងត្រឹមសាលាក្រុងហើយពាក្យជួនធ្វើម៉េចពាក្យជួនពាក្យជួនជួនទៅ おく 送ります នេះ 送ります ជួនអញ្ចឹងយកពាក្យ 送ります នេះបំបាយវាទៅ て形 បំបាយវាទៅ て形 ទៅជាគេ お送って ណា 送って ហេ 送って បន្តមកទៀតតម្លាក់ あげました មក あげました ខ្ញុំបានជួនកញ្ញាសក្ការៈនេះឬក៏កុមារាសក្ការៈកុមារីសក្ការៈយើងទៅត្រឹមសាលារៀនត្រឹមស្ថានីយ៍ភ្លើងត្រឹមសាលាក្រុងតោះណាអញ្ចឹងតែដោយសារតែវារឿងរញ៉េរញ៉ៃច្រើនខ្ញុំមិនបញ្យល់ទេគឺខ្ញុំដាក់ជា set ជា clear ឲ្យបែបនេះវិញទៅឲ្យអ្នករៀនស្រួលចាំថាអូយើងចាំត្រឹមប៉ុណ្្នឹងបានឲ្យចេះ verb てあげました សិនជំហានដំបូងដល់ពេលយើងយូរៗទៅយើងអាចចេះបំបាយចេះនិយាយពាក្យបានច្រើនទៅខ្លួនឯង OK អញ្ចឹងនៅមេរៀនយើងត្រឹមប៉ុណ្្នឹងទេកុំភ្លេចប្រឹងមើលមេរៀនឡើងវិញផងតោះស៊ូៗទាំងអស់គ្នា។